ចៅទស្សនិកជនជាទីមេត្រីលោកអាន់តូនីប្លីនខិនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៅថ្ងៃប្រហ័សសប្តាហ៍នេះកំពុងតែបំពេញទស្សនកិច្ចនៅក្នុងទីក្រុងគៀវប្រទេសអ៊ុយក្រែនដើម្បីបង្ហាញអំពីការគាំទ្ររបស់ខ្លួនជាមួយនឹងប្រទេសអ៊ុយក្រែនក្រោយពេលដែលប្រទេសរុស្ស៊ីបានដាក់ពង្រាយកងទ័ពជាច្រើននៅតាមបណ្ដោយព្រំដែននៃប្រទេសអ៊ុយក្រែនអរិយាពេល